អ្នកនៅតំបន់មាត់សមុទ្រសូមប្រុងប្រយ័ត្នចាប់ពីថ្ងៃនេះដល់ថ្ងៃទី9ខែកុម្ភៈនឹងមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2021ខេត្តកោះកុងនិងខេត្តព្រះសីហនុអាចមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះគ្របដណ្ដប់លើផ្ទៃដី2ដប់ទៅ26%នេះបើយោងតាមការឲ្យដឹងពីក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2021ក្រសួងធនធានទឹកនិងអូតូនិយមបានអះអាងយ៉ាងដូចនេះថាឥទ្ធិពលច្រឡងសម្ពាធទាបខ្សោយគ្របដណ្ដប់លើតំបន់មាត់សមុទ្រនិង តំបន់វាលទំនាបខណៈតំបន់ខ្ពង់រាបទទួលឥទ្ធិពលពីត្រនងសម្ពាធខ្ពស់ខ្សោយរួមជាមួយនឹងខ្យល់មូសុងអេសានខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2021មានតំបន់វាលទំនាបសីតុណ្ហភាពអបបរមាមានពី22ទៅ25អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី39ទៅ30អង្សាសេខ្យល់បក់មកពីទិសឦសាន ក្នុងមួយវិនាទីរីឯតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមាមានពី22ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី30ទៅ35អង្សាសេហើយខ្យល់បក់មកពីទិសឦសាន ខ្យល់បក់មកពីទិសឦសានក្នុងល្បឿនពី1ម៉ែត្រទៅ3ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងនិងខេត្តព្រះសីហនុនឹងអាចមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះគ្របដណ្ដប់លើផ្ទៃដី2 20ទៅ30%រលកសមុទ្រមានកម្ពស់ពី0.50ម៉ែត្រក្រុមហ៊ុនហូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង